ជួបជាមួយនឹង admin ជាថ្មីជាមួយនឹងរឿងព្រាយក្រឡាភ្លើងទូប្រុសយើងឃើញសបរិតំណងចង់លូកញ៉ាំដល់ពេលលូកទៅឃើញលលួយហើយនារីស្រស់ស្អាតនេះឃើញតួប្រុសយើងភ្ញាក់ផ្អើលអញ្ចឹងគាត់ងាកមើលអញ្ចឹងទៅតួប្រុសយើងរៀងឆ្អែតដែរដោយសារឃើញទៅរៀងលួយតែមួយទៀតនោះខ្លាចរោស្វាំងភ្នែកអញ្ចឹងទៅឃើញមិត្តភក្តិស៊ីខ្មុំខ្មុំហើយតួប្រុសយើងឃើញអាផ្លែវារៀងស្រស់ញឹមដែរអូដាក់ម្ដងទៀតមើលស្រីស្អាតនេះគេថាញ៉ាំទៅបងតួប្រុសដាក់បដ ாய் ទៅឃើញគេឲ្យញ៉ាំអីនោះដាក់ផ្លាច់ជាតិចេអមហើយអីស្រីស្អាតយើងចេញធៀបពិតបដាបដាហើយហុចប៉មឲ្យទូប្រុសនេះបងញ៉ាំមួយទៀតទៅនេះទូប្រុសយើងមានអារម្មណ៍ថាស្រឡាំងកាំងមើលទៅទូស្រីអញ្ចឹងណាដល់ទៅពេលហើយទៅមើលតែមិត្តភ័ក្ដិនោះអានោះសើចរហូតនោះគេបានស្រីសងខាងស៊ីបដាសើចបដាជាតិអាអត់ទាន់ដឹងងាប់ឯហ្នឹងពណ៌ដែងហ្នឹងហើយតួប្រុសយើងងាកមកវិញឃើញតួស្រីណាញឹមស្រស់ស្រាយបណ្ដោយទ្រាំបានណាលាក់មួយទៀតបណ្ដោយជ្រុលលេអ្នកមើលប្រហែលជាគិតថាតួប្រុសយើងនឹងញ៉ាំប៉ុន្តែតួប្រុសយើងមិនមែនល្ងងទេតួប្រុសយើងគ្រាន់តែធ្វើពុតឲ្យអាបិសាចចេញមកអញ្ចឹងណាខំក្រឹបចឹងទៅអត់មានដោយសាច់ទេប៉ុន្តែយកបោះចោលក្នុងក្រុមជើងហើយបិសាចសោចថាចូលសងអញហើយអានេះប៉មហ្នឹងបិសាចវាដាក់ដាក់មុនអាគមស៊ីទៅសោចចឹងណាដល់ទៅពេលតួប្រុសយកបានញ៉ាំចឹងទៅចាប់ផ្ដើមចេញរកភាពមកបដាបដាមកវិញទៀតដែរផ្លែឈើស្រស់ស្អាតទៅជាអាលួយចឹងទៅហើយរបស់របរញ៉ាំសុទ្ធតែលួយទាំងអស់ហើយមិនមែននៅក្នុងព្រៃស្រស់ស្អាតស្អីព្រៃឡើងខ្មៅងងឹតនេះមើលទៅគួយខ្លាចឯតួប្រុសយើងឃើញតួស្រីអីអញកាប់ចានឡើយគេធ្វើឲ្យញឹមក្នុងរូបភាពស្រស់ស្អាតណាតែអាប៉ែនេះមានឃើញស្អាតស្អីឃើញអើយបើមិនភ័ក្រតួប្រុសវិញគាត់តែសោយសបាយថាអីស៊ីផ្លែឈើគេទាំងអស់ពីរថាសហ្នឹងមានអីទៀតសំណាងដែរពីអ្នកហ្នឹងមើលអត់ឃើញមើលឃើញក្អួតងាប់ស៊ីមកកណោហើយតួប្រុសយើងខំប្រឹងធ្វើហឹងមាំតែក្នុងចិត្តវិញអញអើយដល់កញញឹមទៅតួស្រីវាងកត់អស់ឡើយអញហើយទូប្រុសយើងរកកាឡារត់តិចសិនទៅហៅមិត្តភ័ក្ដិហើយមិត្តភ័ក្ដិនេះបានម្នាក់មួយឆ្វេងស្ដាំនោះអូយសប្បាយណាស់ទូប្រុសទឹកសឹបទៅថើបទូប្រុសទៀតឲ្យខ្ពើមចុយអាមួយទៀតនោះស៊ីកដោទូប្រុសទាញចេញទូប្រុសថាឲ្យស៊ីច្រើនហើយឈប់ទៅមិត្តភ័ក្ដិថាអីឲ្យទុំស៊ីបានតិចសោះហ្នឹងយ៉ាហើយបើមានជាទូប្រុសវិញឲ្យស៊ីហ្មងអញខ្ជិលខាត់ណាហាមស្ដាប់ហើយអាម៉ាប់នោះនិយាយឲ្យមានក្តីសុខបណ្ដោយអូយសប្បាយខ្លាំងមែនតើមកក្នុងជីវិតដែលសប្បាយអញ្ចឹងទេស្រីស្អាតកំដរនេះអញអើយស្រីស្អាតគេនោះហើយបេសាច់និយាយស្អីក៏អាម៉ាត់នឹងសោចដែរវាត្រូវឆ្នាំគេនោះហើយតួប្រុសខំប្រឹងទាញពួកដៃនេះថាតនោមមួយផ្លែតអញ្ចឹងណាហើយបេសាច់ហ្នឹងក៏ឲ្យតនោមទៅអាមិត្តភក្តិពីរនាក់នេះវាហៅលេចង់លឺដែរហ្នឹងវាត្រូវច្រើនដែរនោះតែតួប្រុសយើងនៅអូសមិត្តភក្តិមកបានថាមនោមកចូលមកដល់ក្នុងលអាងនេះដើម្បីនិយាយគ្នានិយាយប្រាប់មិត្តភក្តិអីចឹងទៅមើលដើរបានឆ្ងាយគួរសមដែរចាប់ផ្ដើមនិយាយប្រាប់មិត្តភក្តិបដ ாய் ថាពួកឯងស៊ីមិញស៊ីសតកៅស៊ីសតអីចឹងទៅពួកឯងតែបើទៅទេឯងងាប់មិនដឹងហើយមិត្តភក្តិថាអីតកៅស្អីរបស់ឆ្ងាញ់ឆ្ងាញ់ចឹងអីហ៎